ំពុងតែអបបងកំពុងតែយំអ្នកណាគេមិនចាស់អូចឲ្យបងប្រឆាយពីមុនអ្នកណាគេមិនជ្រៀតជ្រែកអ្នកណាគេធ្វើបាបខ្ញុំឆ្លើយប្រាំមួយម៉ាត់មកអូនអ្នកណាគេកំពុងតែស្គិននៅពេលដែលបងមិនឆ្ងាយអ្នកណាគេកំពុងតែសែតអ្នកណាកំពុងតែ